ដែរបងប្អូនអើយមើលផ្លែជូជូជូហួយជូហួយមើលមុខជូដូចចាស់ទៅរាក់បាត់ហ្នឹងមើលមាននេះអីមើលមើលងាយកទូកទូបអានេះកទូតកទូតអាកៀងមិនកទូតខ្មែរទេកទូតអាកៀងហើយនាំគ្នាទៅបាច់យកមកបាច់ទៀះណាណាបាច់ទៀះតាមានបាច់ពីណាទៀះបេះទួតខែនេះគឺអត់សូវល្អណាមើលមើលដាក់មួយក្រឹបមួយមាត់គេថាអ៊ីនកុំឲ្យជួកុំឲ្យកុំឲ្យធ្វើមុខជួគេធ្វើមុខមើលមកសួរចាប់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 មើលចាស់វាតាហ្នឹងចាស់វាក៏ជួមើលមែនចាស់ទៀតទេមិនទៅផ្លែអីបងអាផ្លែអីគេហៅផ្លែអីគេអាដូចផ្លែស្អីស្អីគេទទួតណូអាផ្លែអីអាផ្លែតលឹងតឹងផ្លែតឹងហ្នឹងអាផ្លែតលឹងតឹងជូរណាស់អើកបែមបេប៊ីស៊ីមកមើលទៅទៅជួយមកជួយជួយដល់អានេះជួយយើងផ្លែកលឹងតឹងទៀតមកណាខកដល់ណាស់ម្ដងរួមមើលអាណាឲ្យខំទៅសុជ្រៀងចេញមកអូជ្រៀងចេញជ្រោចដាក់ញ៉ាញ់ហ្នឹងខំមើលមុខអូមើលស្រស់ទឹកមកមើលស្រស់ទឹកមកណាស្រក់ទឹកមាត់បើស្កាយក៏ស្រក់ទឹកមាត់មកមើលទៀតមិនដាក់អានេះមួយមកនេះខាងនេះគេធ្វើមុខអើជួមកអីមកបលិតអ่ะខ្ញុំមកស្រក់ទឹកមាត់ខ្ញុំមកស្រក់ទឹកមាត់មកមើលមើលតើទៅឆ្ងាយក៏មកស្រក់ទឹកមាត់ទៀតមើលមើលតើវ៉ែនេះជាប់កាពីរៃមួយដាក់ឡាស់វិកាអត់ទេមកទៅដាក់អត់កើតអត់អីមើលចូលសំឡេងក្រាំងទៅលេងមួយចាក់ខ្មៅទីសិននោះមកស្រែកដូចកចាយអញ្ចឹងមកកោអាចាក់ខ្មៅកោមកកោមកមកត្រៃដូចណាណៃអត់កោអត់កោកោកោមកកោមកមកកោចេញមកកោចេញមកមកកោចេញអាចាខ្មៅអឺអាចាខ្មៅអា
ចេះខ្មៅចង់ញ៉ាំអាកទួតអាគាំងអរេហ៎អឺអាចារ្យខ្មៅអាចារ្យខ្មៅអាចារ្យទៀលអញញញញញញញអាចារ្យខ្មៅញញញអឺអាចារ្យខ្មៅញញញមើលញញថ្ងៃនឹងអត់ព្រមញញបើថតវីដេអូវាអត់មានស្រេចអីតិចចាអូយស្រែកចាស្រែកចាស្រែកអត់ស្រែកអត់ស្រែកអត់ស្រែកវាចាវាថតវីដេអូអត់ស្រែកអត់ថតស្រែកទៅកាចាយចឹងអត់ស្រែកអត់ស្រែកទៀតអត់ស្រែកអញ្ចឹងមកស្រែកអត់ស្រែកអត់ព្រោះស្រែកនោះបើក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 ហៅហេឡូហេឡូអាចារ្យម៉ៅទៅវាស្រែកហ៎ស្រែកលឺជាងកាចាយទៀតមកស្រែកស្រែកអាចារ្យម៉ៅអាចារ្យម៉ៅស្រែកស្រែកលោកដៃវាខុសអឺអាចារ្យម៉ៅចាំមកនៅវិលេងមួយស្កាយវាស្រឡាញ់ស្កាយមានកូនតិចទៀតវានេះមានអីទេក្រុមគ្រួសាររីករាយមួយក្រុមគ្រួសារតិចទៅมันមានអីល្អទេហើយអត់បានតន់ទៅណាឡើយចាំមកលេងមកចាំមកអើមែនទៅនោះហើយមិនអត់ទៅទេអត់ទៅឯងចាំមកអេចាំមករីងមួយឆ្កែវាអូខេនេះណាមានយីតាក៏អត់បានដេញរវល់ពេកដល់យីតាដេញវិញអត់បានតែដេញយីតានោះក៏មានខេបតិញមកក៏អត់បានដេញបានវាយអីរវល់ពេកមកចាក់ខ្មៅពេកនោះម៉ែវាអើចាំមកចាំមកចៅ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 មកអើចៅមកចៅមកណែមកយកដល់វាអីកូនដាក់ចាយមីអូខេញ៉ៃសុខសប្បាយទាំងអស់គ្នាថតចៅទុកមើលហើយវាធំទៅតែដល់ដល់វាធំទៅវាជប់បានមើលវាស្រែកស្រែកចៅមកស្រែកលឺពេកខ្លងអ្នកមើលលឺហ៎អាយស្រែកលឺពេកខ្លងគេខ្លងឯងហ៎មកសក់វាកញ្ញាញ៉ាញ់ហ្នឹងអូខេចៃមាននៅដល់តាមចាំចឹងរត់ទៅណាមែមប៊ី full ហៅមកដល់ញ៉ាញ់ញ៉ាញ់ហ្នឹងអូខេបាយបាយហ្នឹងហើយញ៉ៃញ៉ៃ